អនុវត្តគម្រោងមួយដែលហៅថាគម្រោងបង្កើនសមត្ថភាពសហគមន៍ឲ្យមានភាពធន់នឹងគ្រោះមន្តាយនៅកម្ពុជាជំហានទី4គម្រោងនឹងយើងផ្ដោតទៅលើការបង្កើនសមត្ថភាពដល់សហគមន៍អញ្ញាតមូលដ្ឋានហើយសកម្មភាពមួយដែលយើងផ្ដោតខ្លាំងនឹងគឺសកម្មភាពពង្រឹងទូនទីរបស់ស្ត្រីក្នុងការងារកាត់បន្ថយហានិភ័យគ្រោះមន្តាយជាពិសេសយើងធ្វើការជាមួយនឹងក្រុមស្ត្រីឆ្នើមដែលយើងបានជ្រើសរើសក្រុមស្ត្រីឆ្នើមនឹងយើងមានលក្ខណៈវិនិច្ឆ័យមួយចំនួនដូចជាគាត់ជាស្ត្រីដែលរស់នៅក្នុងតំបន់កូនដៅរបស់យើងហើយគាត់អាចជាសមាជិករបស់គណៈកម្មាធិការគ្រប់គ្រងគ្រោះមន្ត្រីថ្នាក់ស្រុកត្រាក់ឃុំឬក៏ត្រាក់ភូមិដែរហើយមួយទៀតគាត់មានការបញ្ញាចិត្តខ្ពស់ក្នុងការធ្វើការជាមួយគម្រោងរបស់យើងដោយមិនគិតពីប្រាក់កម្រៃចូលរួមនៅក្នុងកម្មវិធីឬក៏គម្រោងស្ត្រីឆ្នាំនេះវាអាចផ្ដល់ផលប្រយោជន៍ទៅឲ្យស្ត្រីច្រើនបានន័យថានៅពេលដែលយើងទទួលបានចំណេះដឹងយើងអាចយកចំណេះដឹងទៅផ្សព្វផ្សាយដល់ស្ត្រីនៅក្នុងសហគមន៍នៅក្នុងសង្គមក៏ដូចជានៅក្នុងក្រុមការងារដែរកន្លងមកគណៈកម្មការគ្រូមន្ត្រីនឹងមានស្ត្រីភាគតិចអញ្ចឹងក៏មិនអាចដឹងរឿងរបស់ស្ត្រីច្រើនទេហើយអញ្ចឹងវាយើងបង្កើតជាក្រុមស្ត្រីឆ្នាំនឹងដើម្បីឲ្យគាត់នឹងសិក្សាស្វែងយល់ពីដំណើរការផ្ទាល់របស់ពួកគាត់មកអញ្ចឹងវាមានសារៈសំខាន់ក្នុងការជួយអ្នកស្ត្រីផ្សេងផ្សេងទៀតខ្ញុំចូលរួមជាគ្រូបង្គោលចា៎ពេលដែលខ្ញុំទៅចូលរួមបណ្ដុះបណ្ដាលគ្រូបង្គោលនៅខេត្តកំពតដែលបណ្ដុះបណ្ដាលដោយអង្គការយុវថ្ងៃធ្នូបន្ទាប់មកខ្ញុំមកបណ្ដុះបណ្ដាលបន្តឃុំតាមឃុំហើយនៅគ្រប់ភូមិដែលនៅក្នុងឃុំនៅក្នុងស្រុកវគ្គបណ្ដុះបណ្ដាលហ្នឹងធ្វើឲ្យឃុំក៏ដូចជាភូមិហ្នឹងគាត់ចេះគាត់មានចំណេះក្នុងការគ្រប់គ្រងគ្រោះមហន្តរាយហើយគាត់ចេះត្រៀមផែនការមុនពេលដែលគ្រោះមហន្តរាយកើតឡើងមកគាត់អាចធ្វើឲ្យគ្រោះមហន្តរាយនោះប្រែคลายទៅជាតូចខ្ញុំបានចែកចាយបទពិសោធន៍ដែលយើងផ្សព្វផ្សាយទៅបងប្អូនយើងស្ត្រីស្ត្រីហ្នឹងដឹងពីដាំដកដាំដុះហ្នឹងការធ្វើស្រែហ្នឹងចាការថាធ្វើស្រែរបៀបអូយើងជ្រើសរើសពូជនឹងធ្វើរបៀបណាដែលធន់នឹងអាកាសធាតុចាទៅយកទៅធ្វើជាជីខ្ញុំបានស្នើសុំធុងដាក់ទឹកសម្រាប់ជាពលរដ្ឋក្រីក្រដែលគាត់អត់មានហើយមួយទៀតនឹងបានស្ដារអូចាដើម្បីឲ្យពួកគាត់ហ្នឹងមានទឹកប្រើប្រាស់ក្នុងការដាំដំណាំកុំឲ្យគាត់ហ្នឹងទៅអូចំណាក់ស្រុកតរស៊ីនៅឆ្ងាយពីស្រុកតកតងជាមួយនឹងផែនការដែលយើងធ្វើគឺសូមឲ្យគាត់ចូលរួមលើកឡើងពីគ្រោះមហន្តរាយដែលបានកើតឡើងកន្លងមកឲ្យគាត់គិតថាឆ្នាំក្រោយ2018 2019ហ្នឹងនឹងមានទឹកចំនួនអត់នឹងមានរាំងស្ងួតអត់ឲ្យគាត់ប្រមាមើលហើយបន្ទាប់មកទៀតយើងចាប់អតិភិបគ្រោះមហន្តរាយហ្នឹងយើងមានគម្រោងដែលលើកឡើងដល់ប្រជាពលរដ្ឋនៅពេលដែលយើងចោះជួបជាមួយនឹងប្រជាពលរដ្ឋហើយបានគម្រោងទាំងអស់ហ្នឹងមកដើម្បីយកមកទៅចែកវិភាសាជាមួយនៅឃុំយើងត្រូវធ្វើអាហ្នឹងចាខ្ញុំមានការសប្បាយចិត្តច្រើននៅគាត់ចូលរួមតាមការណែនាំរបស់ខ្ញុំដែលគាត់ដាំដំណាំបានទាំងរដូវប្រាំងបានទាំងរដូវវស្សាចាខ្ញុំធ្វើបានស្ត្រីផ្សេងៗក៏អាចធ្វើបានដូចខ្ញុំដែរចាចានៅខ្ញុំខ្ល้ายជាស្ត្រីឆ្នាំនេះខ្ញុំសប្បាយចិត្តនិងមានកម្លាំងចិត្តដោយសារតែឃើញស្ត្រីនឹងចូលរួមច្រើនក្នុងការអភិវឌ្ឍហើយនឹងភាពការរីកចម្រើនរបស់ស្ត្រីគឺបានជោគជ័យបើសិនជានិយាយពីរឿងពីសบายចិត្តសบายចិត្តហើយមានមោទនភាពសម្រាប់ខ្ញុំធ្វើបានម្ដងប៉ុណ្ណេះខ្ញុំគិតថាស្ត្រីផ្សេងទៀតក៏អាចធ្វើបានដូចខ្ញុំដែរ